ចាំមកពី7អញ្ចឹងអានោះដែរគឺទិញបាន Coca Light មួយសាច់មាន់ហូមសរាយអានេះឆ្ងាញ់ហ្មងទិញបានពងមាន់មួយគេ discount 50%ចាំការ yes ចុងក្រោយក៏គ្រាប់មីហ្គីតាអានេះខ្ញុំឃើញគេលក់ទៅលក់ក៏មិនដឹងថាគេចេញថ្មីមិនទេតែ yes ឃើញតំណងទិញមួយសាកហ្មងទៅចឹងអានេះខ្ញុំទិញពី7 11អ្នកគ្នាមកកញ្ចប់មកដូចជា2000ទេ yes ឃើញតំណងចង់ដឹងថាវារសជាតិមិនអូអឺបើកមកឡើងធំកគ្រាប់មីហ្គីតាហ្មងអាកគ្រាប់ដើមដើមយើងញ៉ាំមកអ្នកគ្នាអឺឈ្ងុយហ្មងអូខប់សេរីគេមានពណ៌បៃតងមានពណ៌សូកូឡាហើយពណ៌កាឈូក nice នៅក្នុងនេះគេមាន3រសជាតិនៅក្នុងគេមាន strawberry សូកូឡាហើយនិងសសក់ស្រូវ nice សំខាន់នៅក្នុងនេះគេមាន sticker យើងទៀតនៅគ្នាឡើងខ្ជូតហ្មងនេះ logo មីហ្គីតាហូឡាខប់សេរីចាឥឡូវនេះគឺយើងមកញ៉ាំកោក្រមឡងចង់ដឹងថារសជាតិវាមិននិយាយទៅនឹកឃើញមីហ្គីតាមួយនឹកឃើញរឿងកាលពីក្មេងហ្មងអាគេផ្សាយទូទូតុក្កតាមីហ្គីតាគេឆ្លុះគ្នាពេញហ្នឹងអូ my god មកពណ៌គេឡើងខ្ជូតហ្មងនេះ4បន្តិចទូដូចអាកគ្រាប់យើងញ៉ាំបៀមរដងយើងនៅគ្នាគ្រាន់តែនេះយើងខំបានណាខ្ញុំចូលចិត្តសសក់ស្រូវឆ្ងាញ់មែនតើអត់សូវផ្អែមទេហើយឆ្ងាញ់ទៀតអឺរដងយើងញ៉ាំកគ្រាប់យើងបៀមណាប៉ុន្តែអានេះពេលយើងខំដំបូងវាឡើង crunchy ហ្មងហើយពេលយើងញ៉ាំយូរទៅវាឡើងឈូវាយ៉ាងទៅរសជាតិឆ្ងាញ់អែមអឺទៅដល់ពេលឃើញកញ្ចប់មកខ្ញុំមានអារម្មណ៍ថាវាស្រួលតាមខ្លួនយើងយកទៅ trip យើងយកទៅដើរលេងណាគេជាតែភ្លើងជិះឡានជិះលេងជុំគ្នាអញ្ចឹងណាយ៉ាងនេះត្រូវហ្មងវាលើថាវា relax ហើយយើងទិញកុកគ្រាប់យើងញ៉ាំតាមផ្លូវអញ្ចឹងវា chill ណានិយាយទៅអែហ្មងជាពិសេសបើទិញឲ្យក្មេងៗញ៉ាំដល់តែគាត់ចូលចិត្តហ្មងដោយសារអីវាគ្រាប់ទុយទុយស្រួលញ៉ាំវាអត់បៀមអត់ឆ្លាក់អីចឹងមួយក៏គាត់មានគេថាគឺសម្បូរកាសូមនៅក្នុងហ្នឹងមែនតើហ្មងជាមួយនឹងរសជាតិវាឆ្ងាញ់ហើយមានកាសូមល្អទៀតអែម។